នេះខ្ញុំបាទហេលៀងពៅធ្វើវីដេអូមួយបង្ហាញអំពីដងបាញ់ជីបងប្អូនណាដងបាញ់ជីនេះគឺជាដងរស់ដែលយើងគៀមែកឈើគៀដើមឈើអីទៅវាអត់បាក់ទេបងប្អូនដោយសារវាមានកន្លែងរស់របស់វានេះគឺវាមានរសើពេលណាគៀខាងចុងនេះគឺវាបត់បានណាបងប្អូនយើងអាចបាញ់ជីទៅលើដំណាំតរេនដំណាំចន្ទទីអីបានណាបងប្អូនអញ្ចឹងខ្ញុំធ្វើវីដេអូនេះឲ្យបងប្អូនឃើញដើម្បីបងប្អូនយកទៅប្រើប្រាស់សម្រាប់បាញ់ជីទៅលើគល់ចន្ទទីឬមួយគល់ត្រេនគឺយើងប្រើទៅស្រួលបាទអញ្ចឹងជើងកន្លែងនេះគឺយើងសម្រាប់ចាប់ទៅជាមួយនឹងខាងក្រោយនៃរមាស់របស់យើងណាបងប្អូនបាទឥឡូវបងប្អូនអាចចាំមើលខ្ញុំអាចបងប្អូនអាចដឹងថាវារស់របៀបម៉េចកាន់នឹងនេះវារស់អញ្ចឹងបងប្អូនណា ពេលណាយើងបើកទៅមុខគីអីគឺវាវាវាទន់អញ្ចឹងបងប្អូនណានេះបាទទាំងសងខាងបាទគីអីវាទន់អត់បាក់ទេបងប្អូនណាគីទៅវាលាត់លោតមកវិញបាទយើងដាក់ពីក្រោយត្រាក់ទ័រទៅយើងបើកចឹងទៅកាលណាវាប៉ះមកវាប៉ះឲ្យឃើញចឹងវាវាវារត់វិញបានទេអត់បាក់ទេបងប្អូនណាវាស្រួលប្រើបាទអញ្ចឹងបើបងប្អូនមានតម្រូវការកម្មង់បាន។